clip នេះបង្ហាញថាខ្ញុំឥឡូវមិនមែនជាអាវុធហត្ថទេហើយខ្ញុំក៏បានត្រឡប់មកពីធ្វើបន់ហើយទេដល់ពេលដែលត្រូវបន្តភារកិច្ច live ហើយតាមរយៈការប្តឹងរបស់ខ្ញុំទៅអាវុធហត្ថខេត្តត្បូងឃ្មុំដែលប្តឹងពីលោកច័ន្ទមានលោកច័ន្ទមានគាត់សារភាពតាមរយៈ Facebook រួចហើយក៏អត់ឃើញថាដោះស្រាយអីដែរជំងឺចិត្តឬសំណងក៏អត់ឃើញមានតែជួយលាក់លៀមគ្នាបិទបាំងរឿងបន្លាយពេលវេលាដល់ពេលឥឡូវប៉ាកែយូរហើយដែរអញ្ចឹងអត់ដឹងថារឿងនឹងជារឿងរបស់អាវុធហត្ថដែលគាត់យកទៅធានារត់ការឈ្មោះឲ្យខ្ញុំរយៈពេលមួយអាទិត្យរហូតដល់មួយឆ្នាំពីរឆ្នាំដល់ថាខ្ញុំអត់មានចម្លើយសារភាពរបស់គាត់ខ្លាចខ្ញុំថានិយាយមិនពិតតែដល់មានហើយខ្ញុំប្តឹងទៅលោកអាវុធហត្ថខេត្តកំពង់ធំមិនដោះស្រាយខ្ញុំមិនយកអ្នកខុសទៅដាក់ទោសហើយក៏មិនឃើញថាធ្វើអ្វីដែលប្រសើរទេបើដឹងក៏ខ្ញុំដាក់រួចដែរបើនិយាយថាដោះស្រាយមិនចេញអាវុធហត្ថដូចគ្នាវាមិនសមទេព្រោះរឿងខ្ញុំអត់ពិតផងលោកអស់លោកធ្វើបានហើយអស់លោកកាត់ឈ្មោះខ្ញុំចេញពីអាវុធហត្ថបានហើយវាក៏ដូចតែនិយាយទៅដដែលគឺគ្រាន់តែរឿងបិទបាំងហើយនឹងគំនុំដែលអស់លោកខឹងខ្ញុំដែលបំពានលើអស់លោកតែប៉ុណ្ណោះតើបើនិយាយពីច្បាប់និងភាពយុត្តិធម៌គឺគ្មាននៅក្នុងជួរអាវុធហត្ថផងបើមានយុត្តិធម៌លោកច័ន្ទមានក៏សារភាពហើយមិនដឹងក៏ខ្ញុំប្តឹងរួចហើយដែរដោះស្រាយឲ្យខ្ញុំទៅឬក៏ត្រូវការលុយពីខ្ញុំទៀតខ្ញុំមានលុយដែរអស់លោកទៀតអស់លោកយកច្រើនពីខ្ញុំហើយក្រអន្តសំណុំរឿងគ្រឿងញៀនដែលលោកហុងថុលបញ្ជូនទៅតុលាការនោះវាបានយកលុយពីខ្ញុំអស់ច្រើនហើយនៅសំណុំរឿងឡានកញ្ញូហើយនៅរយៈពេលដែលលោកយកលុយទៅបោកប្រាស់ខ្ញុំវាយូរយារណាស់ហើយហើយខ្ញុំត្រូវដោះការប្រាក់គេនៅលុយផ្សេងផ្សេងឬក៏អស់លោកចង់ឲ្យខ្ញុំបញ្ចេញទាំងអស់បាច់លាក់លៀមអត់ទុកមុខមាត់ខ្លះអាវុធហត្ថទេបើសិនជាអស់លោកចង់ឲ្យខ្ញុំបញ្ចេញទាំងអស់ខ្ញុំបញ្ចេញឲ្យទាំងអស់អត់អីទេខ្ញុំមិនដឹងថាកិត្តិយសអស់លោកនៅត្រឹមឋានៈទូតទីត្រឹមរងខេត្តត្រឹមប្រធានមន្ទីរអស់លោកមានកិត្តិយសប៉ុណ្ណាទេដែលលោកធ្វើអញ្ចឹងមិនទទួលនៅទំនួលខុសត្រូវដែលទង្វើដែលខ្លួនឯងបានធ្វើវាម៉ាស់ហើយលោកច័ន្ទមានក៏ខ្ញុំទេទៅលោកក៏លោកលែងលើកដែរព្រោះលោកខ្លាចខ្ញុំឡាយខ្ញុំអត់ដឹងនិយាយថាម៉េចទៀតទេអស់លោកអឺលោកនិយាយតែងនិយាយថាពីមួយថ្ងៃទៅមួយថ្ងៃឲ្យខ្ញុំប្តឹងអ្នកនេះប្តឹងអ្នកនោះខ្ញុំមិនដឹងប្តឹងអ្នកណាទេគឺប្តឹងលោកនោះឲ្យលោកទទួលលោកឲ្យទៅអ្នកណាជារបស់លោកបន្តទៅទៅបើខ្ញុំមានលុយប្រហែលខ្ញុំប្តឹងអស់លោកចូលតុលាការទារជំងឺចិត្តរាប់លានដុល្លារឲ្យតែបើសិនទារបានរាប់លានដុល្លារខ្ញុំខ្លាចចំណាយអស់អីអស់ហើយប៉ុន្តែខ្លាចវាមិនបាននឹងនិយាយហេតុផលរឿងដែលជាក់ស្ដែងដែលមិនដោះស្រាយឲ្យខ្ញុំនេះរឿងខ្ញុំមានផុសតាងរឿងខ្ញុំអត់ខុសជារឿងអស់លោកបោកមិនមែនបោកដោយធម្មតាទេនេះគឺបោកយកទៅរត់ការឈ្មោះទីហ៊ានវាមានន័យខ្លាំងណាអញ្ចឹងទោសអស់លោកដឹងហើយលោកជាទីហ៊ានតែខ្ញុំជឿជាក់ថាគ្នាអស់លោកដូចជាគ្មានបញ្ហាអីទេសម្រាប់វារឿងធំធំបើសម្រាប់អ្នកដែលគ្មានខ្សែគ្មានខ្នងគ្មានលុយវានឹងត្រូវទទួលលទ្ធផលដូចខ្ញុំហើយក៏ជួនកាលក៏ត្រូវបានជាឌីប្រមាថថាខ្ញុំឆ្កួតខ្ញុំអីអញ្ចឹងបើថាខ្ញុំឆ្កួតក៏ខ្ញុំឆ្កួតតែខ្ញុំទេតែអស់លោកអ្នកជានឹងបោកលុយខ្ញុំនឹងមេត្តាសងហើយនឹងទទួលផ្លោះខុសត្រូវផ្នែកផ្លូវច្បាប់ផងកុំធ្វើចរិតថោកខ្ញុំនឹងប្រៀបទៅជាមួយអីប្រៀបទៅជាមួយឆ្កែខ្លាចឆ្កែខឹងព្រោះឆ្កែអត់ចេះធ្វើថោកទេអញ្ចឹងខ្ញុំនឹងប្រៀបអស់លោកទៅជាមួយស្អីទេខ្ញុំនិយាយទៅរឿងអ្នកដែលពាក់ព័ន្ធជាមួយខ្ញុំបុគ្គលល្អល្អខ្ញុំមិនពាក់ព័ន្ធជាមួយទេអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនក្នុង Facebook ឥឡូវការទស្សនាក៏មិនសូវជាមានច្រើននិងការ like share ក៏មិនសូវមានច្រើនមូលហេតុគឺការខ្លាចហើយនិងការដឹងមិនពិតខ្លាចខុសខ្លាចខ្ញុំនិយាយខុសតែគ្រាន់តែដឹងថាបើខ្ញុំជាខ្ញុំនិយាយខុសខ្ញុំអត់មានផតាងប្រហែលខ្ញុំមិនបាននឹងអង្គុយ live អញ្ចឹងទេខ្ញុំប្រហែលជាជាប់គុកយូរហើយសូមអរគុណបងប្អូន